ងមានសាលារៀនសរុបទូទាំងខេត្តចំនួន 1431 កន្លែងមានមត្តេយរដ្ឋ 461 កន្លែងនិងមត្តេយសហគមន៍ 355 កន្លែងសាលាបឋមសិក្សាចំនួន 551 កន្លែងអនុវិទ្យាល័យ 92 សាលាវិទ្យាល័យ 33 សាលាមានគ្រូសរុបចំនួន 7783 នាក់ស្រី 3285 នាក់មានសិស្សសរុបចំនួន 251,446 នាក់ស្រី 123,113 នាក់ក្នុងបរិបទនៃការរីកចម្រើននៃវិស័យអប់រំនៅក្នុងប្រទេសកម្ពុជាក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលក្នុងនោះក្រសួងអប់រំក៏បានបង្កើតឲ្យមានការប្រឡងប្រណាំងស្តង់ដារសាលារៀនគំរូនយោបាយល្អគ្រូបង្រៀនល្អសាលារៀនស្អាតនេះឡើងក្នុងគោលបំណងកំណត់គុណវុឌ្ឍិនិងសមត្ថភាពសាលារៀនគំរូនយោបាយល្អគ្រូបង្រៀនល្អសាលារៀនស្អាតនៅតាមប្រភេទគ្រឹះស្ថានសិក្សានីមួយៗនិងផ្លាស់ប្តូរអរិយាប័ត្រក្នុងការអភិវឌ្ឍសមត្ថភាពស្ថាប័នដើម្បីគាំទ្រដល់គ្រូបង្រៀនដែលបានបំពេញការងារទៅតាមសមត្ថភាពនិងទេពកោសល្យព្រមទាំងផ្សារភ្ជាប់សាលារៀនជាមួយនឹងសហគមន៍ក្នុងនោះលោកប៉ៅសុធីប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តព្រៃវែងបានឲ្យដឹងថាខេត្តព្រៃវែងក៏បានចូលរួមប្រឡងប្រណាំងស្តង់ដារសាលារៀនគំរូនយោបាយល្អគ្រូបង្រៀនល្អសាលារៀនស្អាតផងដែរជាលទ្ធផលទូទាំងខេត្តព្រៃវែងទទួលបានចំណាត់ថ្នាក់ស្តង់ដារសាលារៀនគំរូនិងស្តង់ដារគ្រូបង្រៀនល្អចំនួន9សាលានិងទទួលបានប័ណ្ណសរសើរចំនួន5សាលាហើយសាលារៀនគំរូទាំង9នោះរួមមានសាលាមត្តេយសិក្សាចំនួន1សាលាបឋមសិក្សាចំនួន4និងវិទ្យាល័យគំរូចំនួន4ផងដែរក្រៅពីសាលារៀនគំរូនិងសាលារៀនដែលទទួលបានប័ណ្ណសរសើរនោះខេត្តព្រៃវែងទទួលបានស្តង់ដារគ្រូបង្រៀនល្អផ្នែកភាសាខ្មែរចាប់ពីថ្នាក់ទី1ដល់ថ្នាក់ទី3ជ័យលាភីលេខ1និងជ័យលាភីលេខ7ទូទាំងប្រទេសព្រមទាំងគ្រូបង្រៀនល្អថ្នាក់ទី1ទី2ទី3ផ្នែកគណិតវិទ្យាផងដែរក្នុងឆ្នាំសិក្សា 2024-25 កន្លងទៅនេះខេត្តព្រៃវែងបានទទួលសាលារៀនគំរូចំនួន9សាលានិងបណ្ឌសាលចំនួន5សាលាដោយក្នុងសាលាគំរូទាំង9នោះមានសាលាមត្តេយសិក្សា1សាលាគឺសាលាមត្តេយសិក្សាវៃវេតស្រុកពីរាំងសាលាបឋមសិក្សាចំនួន4សាលាគឺសាលាបឋមសិក្សាក្បាលដំរីស្រុកពីជ្រៀកសាលាបឋមសិក្សារិស័យទ្វារស្រុកមេសាំងសាលាបឋមសិក្សាពោធិស្រុកជីថោកណ្ដាលនិងសាលាបឋមសិក្សាអនុវត្តហ៊ុនសែនព្រៃវែងក្រុងចំពោះវិទ្យាល័យក៏យើងទទួលបាន4វិទ្យាល័យដែរជាវិទ្យាល័យគំរូដែលក្នុងនោះវិទ្យាល័យទាំង4នោះគឺវិទ្យាល័យមិត្តភាពខ្មែរជប៉ុនវិទ្យាល័យបាភ្នំវិទ្យាល័យហ៊ុនសែនព្រៃសណ្ដែកនិងវិទ្យាល័យហ៊ុនសែនកំចាយមាសផងដែរបាទហើយទន្ទឹមនឹងសាលារៀននិងសាលាដែលបានទទួលបានបណ្ឌសាលចំនួន5ផងដែរក្នុងនោះលោកថនកឹមអាងដែលជានាយកវិទ្យាល័យហ៊ុនសែនកំចៃមាសបានឲ្យដឹងដែរថាសាលារបស់គាត់បានជាប់ជាសាលាគំរូពានរង្វាន់សម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីក្នុងឆ្នាំ 2024-2025 នេះផងដែរគឺកើតឡើងពីកត្តាសាមគ្គីគ្នារវាងគ្រូនិងសិស្សព្រមទាំងបានអនុវត្តទៅតាមសូយនគរដែលក្រសួងបានដាក់មករួមជាមួយនឹងវិធីសាស្ត្រនៃការបង្រៀននិងរៀនដើម្បីជាប់សាលារៀនគំរូនេះបានយើងត្រូវតែអនុវត្តគោលការណ៍និងស្តង់ដារដែលកំណត់ដោយក្រសួងអប់រំយុវជននិងកីឡាដែលមាន5ស្តង់ដារចំពោះសាលាខ្ញុំអ្វីដែលជាចំណុចខ្លាំងដែលធ្វើឲ្យមានការកែប្រែរហូតទទួលបានពានរង្វាន់ស្តង់ដារសាលាគំរូរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនោះគឺតាក់ទងនឹងចំណុចស្តង់ដារតាក់ទងនឹងការបង្រៀននិងរៀនក្នុងនោះផងដែរសិស្សានុសិស្សក៏បានបង្ហាញពីអារម្មណ៍រំភើបរីករាយនៅពេលដែលសាលារៀនរបស់ខ្លួនជាប់ជ័យលាភីសាលារៀនគំរូដែលជាមោទនភាពសម្រាប់ខ្លួនឯងក៏ដូចជាសាលារៀនផងសម្រាប់ស្រុកកំចៃមាសនិងខេត្តព្រៃវែងទាំងមូលផងដែរជំរាបសួរខ្ញុំបាទជាឈ្មោះច័ន្ទលីងសេងជាសិស្សនៅវិទ្យាល័យហ៊ុនសែនកំចៃមាសរៀនថ្នាក់ទី 12A ខ្ញុំបាទពិតជាមានចិត្តសំណោះនិងរីករាយជាខ្លាំងនៅពេលដែលបានលេចឮដំណឹងថាសាលាវិទ្យាល័យហ៊ុនសែនកំចៃមាសទទួលបានពានរង្វាន់ជាសាលាគំរូ
នាងខ្ញុំឈ្មោះឈុំសេកែវជាសិស្សថ្នាក់ទី 12A នៃវិទ្យាល័យហ៊ុនសែនកំចៃងារសម្រាប់នាងខ្ញុំផ្ទាល់ក្រោយពីទទួលដំណឹងថាសាលាបានជាប់ជាសាលាគំរូខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយខ្លាំងមែនទែនព្រោះវាជាមោទនភាពមួយសម្រាប់ស្រុកកំចៃងារដែលមានសាលាជាប់ជាសាលាគំរូចា៎នាងខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយក្រៃលែងនៅពេលដែលទទួលដំណឹងថាសាលារបស់នាងខ្ញុំទទួលបានជាពានរង្វាន់ជ័យលាភីសាលាគំរូហើយនេះក៏ជាមោទនភាពមួយចំពោះរូបនាងខ្ញុំផ្ទាល់ក៏ដូចជាសាលារៀនលោកគ្រូអ្នកគ្រូនិងស្រុករបស់ពួកយើងផ្ទាល់ទាំងអស់គ្នាក្នុងនោះដែរលោកអឹមយ៉ានាយកវិទ្យាល័យមិត្តភាពខ្មែរជប៉ុនបានឲ្យដឹងដែរថាសាលារបស់គាត់ដែលបានជាប់ជាសាលាគំរូនេះគឺបានមកពីកត្តាសំខាន់ជាច្រើននិងតាមសូចនាករទាំង5ដែលក្រសួងបានកំណត់ព្រមទាំងមានកំណែនសិស្សជាប់និទេស A ច្រើនកត្តាដែលយើងបានជាប់ជាសាលាគំរូគឺនៅជាឡៃវិទ្យាល័យជប៉ុនហ្នឹងគឺដែលឃើញថានិយាយពីការវិតម្លៃសាលាគំរូគឺវាមានវិតម្លៃលើស្តង់ដារទាំង5ដែលក្រសួងបានកំណត់ហ្នឹងបាទហើយនឹងមួយទៀតលទ្ធផលនៃការសិក្សាដែលលទ្ធផលបាក់ឌុបនៃបាក់ឌុបហ្នឹងហើយសិស្សនិទេស A បាទបានទី A អញ្ចឹងនឹងមួយទៀតគឺបាន ABC បាទ ABC បូកចូលគ្នាទៅជា100វាខ្ពស់បាទអញ្ចឹងយើងនិយាយ S វាតិចបានន័យថាអត់មានធ្លាក់ច្រើនទេធ្លាក់តិចជាមួយគ្នានោះលោកឈុំសារ៉េននាយកវិទ្យាល័យបាភ្នំក៏បានលើកឡើងផងដែរថាកត្តាដែលធ្វើឲ្យសាលារបស់លោកជាប់ជាសាលាគំរូនេះគឺកើតចេញពីការសាមគ្គីគ្នាទៅវិញទៅមករួមទាំងអនាម័យបរិស្ថាននៅក្នុងសាលានិងការបង្រៀនរបស់លោកគ្រូអ្នកគ្រូការរៀនរបស់សិស្សានុសិស្សទាំងអស់នេះហើយជំរុញឲ្យសាលារបស់លោកជាប់ជាសាលាគំរូមុននឹងក្លាយទៅជាសាលារៀនគំរូទូទាំងប្រទេសផ្នែកវិស័យអប់រំនេះគឺដោយសារសាលាយើងខ្ញុំមានការសហការគ្នាទាំងនាយករងលោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សហើយជាពិសេសទៀតគឺយើងមានការចូលរួមពីសហគមន៍ពីអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ដែលគាត់ជួយជ្រោមជ្រែងលើផ្នែកវិស័យអប់រំនេះទាំងបរិស្ថានទាំងការបង្រៀននឹងរៀនគឺយើងបានន័យថាយើងធ្វើគ្រប់ផ្នែកហើយរាល់ការដែលយើងធ្វើគឺយើងសុទ្ធតែមានការសហការគ្នាបានទៅរួចបើសិនយើងអត់សហការគ្នាទេមិនអាចធ្វើម្នាក់ឯងទៅបានទេរួមជាមួយនឹងដំណើរការប្រឡងប្រណាំងសាលារៀនគំរូក្នុងខេត្តព្រៃវែងក៏ទទួលបានស្តង់ដារគ្រូបង្រៀនល្អចំនួន1ផងដែរគឺកញ្ញាយ៉នស្រីនាងជាគ្រូបង្រៀនមុខវិជ្ជាភាសាខ្មែរថ្នាក់ទី1ថ្នាក់ទី2ថ្នាក់ទី3នៅសាលាបឋមសិក្សាព្រៃស្លាជាប់ជ័យលាភីស្តង់ដារគ្រូបង្រៀនល្អចំណាត់ថ្នាក់លេខ1ទូទាំងប្រទេសហើយកញ្ញាក៏មានអារម្មណ៍សប្បាយរីករាយរំភើបដោយការខិតខំរបស់កញ្ញាក្នុងការបង្រៀនដល់សិស្សានុសិស្សកន្លងមកហើយទទួលបានលទ្ធផលជាផ្លែផ្កានេះឡើងដែលជាមោទនភាពមួយសម្រាប់ខ្លួនឯងផងនិងក្រុមគ្រួសារផងក៏ដូចជាសាលាបឋមសិក្សាព្រៃស្លាទាំងមូលផងដែរនាងខ្ញុំពិតជាមានភាពរីករាយណាស់ដែលរាល់ការខិតខំប្រឹងប្រែងរបស់នាងខ្ញុំកន្លងមកចាទទួលបានផ្លែផ្ការហូតមកដល់ជាប់ជ័យលាភីនេះហើយនាងខ្ញុំសូមអរគុណដល់ក្រសួងអប់រំយុវជននិងកីឡាដែលបានធ្វើការប្រកួតប្រជែងនេះឡើងដោយតម្លាភាពនិងភាពយុត្តិធម៌និងអរគុណទៅដល់មន្ទីរអប់រំខេត្តព្រៃវែងការិយាល័យស្រុកពារាំងលោកគ្រូអ្នកគ្រូទាំងអស់គណៈកម្មការគ្រប់គ្រងសាលារៀនគណៈកម្មការគ្រប់គ្រងថ្នាក់រៀននិងអ្នកពាក់ព័ន្ធផ្សេងៗទៀតដែលបានជួយជ្រោមជ្រែងដល់រូបនាងខ្ញុំមកដល់ថ្ងៃនេះទន្ទឹមនឹងវិទ្យាល័យរួមទាំងសាលាបឋមសិក្សាដែលបានជាប់ជាសាលាគំរូនោះសាលាមត្តេយ្យសិក្សាធនធានវ័យវែនក៏បានជាប់ជាសាលាមត្តេយ្យសិក្សាស្តង់ដារគំរូផងដែរក្នុងនោះលោកស្រីប្រាក់វណ្ណីនាយិកាមត្តេយ្យសិក្សាធនធានវ័យវែនស្ថិតក្នុងឃុំរៀបស្រុកពីរៀងខេត្តព្រៃវែងបានឲ្យដឹងថាដើម្បីបានជាប់ជាសាលាមត្តេយ្យសិក្សាស្តង់ដារគំរូនេះគឺអនុវត្តតាមសូចនាករទាំង5របស់ក្រសួងរួមផ្សំទាំងការរៀបចំឯកសារទាំងការធ្វើបទបង្ហាញក៏ដូចជាការបង្រៀនព្រមទាំងបរិស្ថានសាលាជាដើមដែលទាំងអស់នេះហើយបានធ្វើឲ្យសាលាមត្តេយ្យសិក្សាធនធានវ័យវែនរបស់លោកស្រីជាប់ជាសាលាគំរូសាលាខ្ញុំដែលកើតបានជាប់ជាសាលាស្អាតទី1គឺការរៀបចំឯកសាររបស់ខ្ញុំគឺខ្ញុំមានបានរៀបចំឯកសារមាន5ស្តង់ដារ26
សូចនាករកលឹះ56សូចនាកររង56សូចនាកររងអញ្ចឹងខ្ញុំបានរៀបចំឯកសារហ្នឹងគ្រប់គ្រាន់ហើយទី2ទៀតដោយការរៀបចំបរិស្ថានគឺសាលាខ្ញុំបានរៀបចំបរិស្ថានមានសួនជីវៈចម្រុះមានសួនកុមារដោយលោកគ្រូឃើញស្រាប់មានអាងខ្សាច់មានភ្នំមានគូសមឹករៀងអីហ្នឹងហើយព្រមទាំងមានតោងផងដែរ ក្នុងដំណើរការប្រឡងប្រណាំងនោះសាលាមត្តេយ្យសិក្សាធនធានព្រៃស្លាគឺមិនបានទទួលចំណាត់ថ្នាក់ជាសាលាគំរូនោះទេក៏ប៉ុន្តែសាលាមត្តេយ្យសិក្សានេះក៏ទទួលបានប័ណ្ណសរសើរថាជាសាលាស្អាតផងដែរដើម្បីទទួលនៅបានប័ណ្ណសរសើរនេះដែរសាលារបស់នាងខ្ញុំក៏ដូចជាគណៈគ្រប់គ្រងសាលាលោកគ្រូអ្នកគ្រូព្រមទាំងសហគមន៍បានចូលរួមយ៉ាងផុសផុលហើយសាលារបស់នាងខ្ញុំមានចក្ខុវិស័យធ្វើយ៉ាងណាឲ្យសាលារបស់យើងគឺស្របទៅតាមសាលាមត្តេយ្យសិក្សាស្តង់ដារគំរូហើយនៅក្នុងនោះដែរខ្ញុំតែងតែធ្វើសកម្មភាពក៏ដូចជាផែនការដែលធ្វើឲ្យសមស្របទៅនឹងស្តង់ដារទាំង5នៃសាលាមត្តេយ្យសិក្សាគំរូទាំងនេះគឺជាចក្ខុវិស័យកសាងគ្រូបង្រៀនឲ្យមានចំណេះដឹងជំនាញសិលធម៌និងមានសមត្ថភាពអនុវត្តវិជ្ជាជីវៈដោយមានការទទួលស្គាល់ពីសង្គមដើម្បីសម្រេចបានចក្ខុវិស័យនេះក្រសួងអប់រំយុវជននិងកីឡាបានដាក់ចេញនូវយុទ្ធសាស្ត្រជាច្រើនក្នុងនោះក៏មានការពង្រឹងប្រសិទ្ធភាពជាអ្នកដឹកនាំសាលារៀនក្នុងក្របខ័ណ្ឌផែនការសកម្មភាពគោលនយោបាយស្តីពីគ្រូបង្រៀនត្រង់ចំណុច8.1.1.2 សម្ដៅបង្កើតស្តង់ដារជានាយកសាលារៀននេះឡើយ